ไอ้แม่ไอ้
8ក្រា12បើ4ដងអត់បើ6ដង42 42បូក2 44នេះកូនទៀតទេអត់អញ្ចឹងសរសេរលេខម៉ានសេរលេខ42 44 40 4បន្តទៀត8សំដង0 8សំដង0 8 3ដង20 20ម៉ាន24សរសេរលេខ4ត្រា12 3 8ដងម៉ានអើរិសា8 8ដងហាម៉ាន8 8ដងហាម៉ានហាម៉ានមាត់អូយអូយបាត់ដៃ8 8ដង55 55ម៉ានห้าสิบประมุ่ยใบปลาดองห้าสิบประมห้าสิบประมุ่ยห้าสิบประมุ่ยบ่งปีเดียดห้าประมุ่ยภาษาเลยมาสี่เลขห้าใบห้าสิบประมใบใบสามดังก็เจอដង54សរសេរលេខ4តើតកម៉ាតើម៉ា55 9 6សមានដង60ដង60ដងម៉ាន6 60ដង6វិញមួយចំនួនគុំ0មិនដែលស្មើលេខ6ហ្នឹងទេ6សំដង1ចុះបើ6សំដង6ចុះ6ម្ដងប្រហែល6ម្ដង12ចុះមួយចំនួនគុណឲ្យ0ស្មើ0យូនិតបាទមិនដល់6សំដងប្រហែល0 0 0 5ហ្នឹងប្រហែល5ចុះមិនស្មើ1មកពីណាបី6ដង40ម៉ាន6 8ដង40ម៉ានបើ6ដង40ម៉ាន40ម៉ានឆ្លើយសិនមក42 42 9ក៏ឆ្លើយខ្លះជួបថ្មីតាលើតិចអ
ចូលគ្នាណានេះទៀតចំណងថាខុសខុសណាស់ត្រូវមានត្រូវបាច់ចំណងទី